Hello សួស្តីអ្នកនរគ្នាជួបខ្ញុំម្ដងទៀតហើយចឹងថ្ងៃនេះគឺខ្ញុំមានលំហាត់អឺ limit នៃអាគមទីកោណមៀតរៀង00ថ្មីយ៉ាចឹងនេះប្រហែលជាភាគទី5ហើយចឹងលើកនេះគឺខ្ញុំមាន8លំហាត់ដូចដើមមកចែកជូនអ្នកនរគ្នាយ៉ា3លំហាត់ហ្នឹងខ្ញុំមើលតែតើឥឡូវយើងចូលដល់លំហាត់ទី1របស់យើងមុនទៅកុំសាំយ៉ាងច្រើនពេកនេះយើងមានទី1យើងមាន limit x 0អឺឬ1បូក x ដកឬ1ដក x លើ sin 2x អញ្ចឹងយើងអត់ដឹងថាវារៀងលើអីទេគឺយើងត្រូវធ្វើការចំនួនវាជាមុនសិនអញ្ចឹង0នេះ0 0ចុចនេះ1 1 1ដក1 0ហើយ sin 0 0អត់0គុណ2នៅ0ទេអញ្ចឹង sin 0 0អញ្ចឹងវាបានរៀង0 0អញ្ចឹងដូចខ្ញុំបានប្រាប់អញ្ចឹងបើវាចូលរៀងនេះគឺបើវាមានរឹសអញ្ចឹងគឺយើងត្រូវការផ្ដាច់វាពេលនេះគឺវារឹសការ៉េអញ្ចឹងបើរឹសការ៉េយើងប្រើស្វ័យគុណការ៉េដើម្បីបំបត្តិរឹសវានេះយើងប្រើអារូបមន្តនេះណាអញ្ចឹងអានេះយើងមិនបាត់រឹសវាយើងមើលវាវាចូលរឿងអីវាមិនដូចអានេះ a ដក b នេះវាមិនចូល a ដក b អញ្ចឹងដើម្បីបានអានេះយើងត្រូវខ្ចីគេនៅ a បូក b ទៅដើម្បីចូលរឿងបាត់រឹសនេះអាហ្នឹងការកែនៃ limit គឺយើងត្រូវតែធ្វើអញ្ចឹងមិនដើម្បីវាចេញចម្លើយកុំឲ្យវាចូលរឿង0 0អញ្ចឹងអញ្ចឹងអានេះយើងអានេះខ្ញុំមាន a ដក b អញ្ចឹងខ្វះ a បូក b ខ្ញុំខ្ចីគេ a បូក b ហើយខ្ញុំសងគេវិញខាងក្រោមសម្រួលចោលមកគឺវាស្មើប៉ុណ្នេះដដែលទេណាគឺខ្ញុំខ្ចីគេ a បូក b អានេះយើងមានឥឡូវនិយាយពីខាងលើសិនយើងមាន a ដក b ហើយកថា a បូក b អញ្ចឹងប៉ុណ្នេះវាចូល a ការ៉េដក b ការ៉េណាតែតោះនេះចាខាងក្រោមយកឲ្យប៉ះពាល់ទេយើងទុកតែយើងមើលទៅខាងលើសិនអញ្ចឹងអានេះបាន1ឬការ៉េផ្ដាច់ណាយើងបាន1បូក x ហើយយើងបាន1ដក x តែវានេះតែវាជាប់ជាប់ដកអញ្ចឹងជាប់ដកអញ្ចឹងអ្នកអប្រយ័ត្នណាព្រោះពេលបំបត្តិរឹសហើយយើងត្រូវគុណអានេះបញ្ចូលទៀតព្រោះវានេះជាប់រឹសទេដល់ពេលនេះវានៅក្នុងមូលចកអញ្ចឹងពេលបំបត្តិរឹសហើយវាគុណត្រូវគុណចូលអញ្ចឹងអានេះដក1ដកអឺដកថាដកគុណនឹងបូក1មិនដក1ដក1មួយអានេះដក1មួយបូក1មិនអស់មិនសល់0ណាអញ្ចឹងនេះសល់ x តែនេះអឺដកប៉ះដកចេញបូកចឹងបូក x ចឹង x បូក x បាន 2x ណាអញ្ចឹងចឹងចឹងមកដល់ត្រឹមនេះគឺអា limit នៃនេះ limit x 0 sin 2x អឺ sin អឺ limit 0 2x លើ sin x នេះគឺវាស្មើ1នេះវាចូលរូបមន្តនេះ limit x 0 sin x លើ ax ស្មើ1វាដូចថា sin ax លើ ax ដែរចឹងប៉ុណ្នេះគឺវាស្មើ1ឯណាសង្ឃឹមអ្នកនរគ្នាយល់ប៉ុណ្នេះគឺវាស្មើ1ឯងហើយយើងនៅសល់ប៉ុណ្នេះអញ្ចឹងយើងចំនួនលេខមកនេះ0 0នេះបាន1 1បូក1បាន2អញ្ចឹងវាបាន1លើ2ណាកំតតអញ្ចឹងចូលដល់លំហាត់ទី2យើងយើងមាន limit ក្រ0តឹងសង x ដក sin x លើ x គុណ3ណាអញ្ចឹងយើងដឹងឯងតង់សងវាស្មើនឹង sin ចែកកុសអញ្ចឹងតង់សង0វាស្មើនឹង sin 0ចែកកុស0 sin 0អឺ sin 0 0អឺកុស0 1ចឹង0ចែក1គឺនៅ0ដែរអញ្ចឹងតង់សល់0 0 sin 0 0អញ្ចឹង0ដក0គឺនៅ0ដែរហើយនេះ x x x ចេះចំនួនចូលទេវា0ស្វ័យគុណ3អញ្ចឹង0ស្វ័យគុណ1គឺនៅ0ដែរណាអញ្ចឹងមកដល់កន្លែងនេះវិញតង់សងវាមិនស្មើនឹងរូបមន្ត sin លើកុសទេអញ្ចឹងខ្ញុំបំបែកវាជា sin លើកុសហើយខ្ញុំតម្រូវពភាគវាខ្ញុំតម្រូវពភាគមួយអានេះគឺខ្ញុំតែគុណវានឹង sin កុសនេះណាកុសហ្នឹងហើយដល់ពេលខ្ញុំគុណហើយខ្ញុំតម្លាក់វាចូលមកក្រោមនេះកុសហ្នឹងខ្ញុំតម្លាក់ចូលមកក្រោមនេះហើយចំពោះអាប្រព័ន្ធនេះវិញគឺយើងមានឃើញអាណាដូចគ្នាយើងឃើញស៊ីនដូចគ្នាតែអញ្ចឹងបើយើងចាប់វាជាកតាយើងចាប់តាស៊ីនមកយើងអានេះវាសល់មួយអានេះសល់កោដកកោអញ្ចឹងវាបានដកកោ x ណាចឹងសកម្មយល់អញ្ចឹងដកកោ x នេះមកចូលរូបមន្តចឹងនេះ1ដកកុស ax វាស្មើ2 sin ក្រេ ax លើ2អញ្ចឹងនេះយើងស្មើនឹង2 sin ក្រេ ax លើ2ណាព្រោះ a យើង1អញ្ចឹង1ចែក2នៅប៉ុណ្្នឹងដែរអត់ទេ sin x យើងនឹងដែរតែនេះ sin អឺនេះអឺ x គុណ3ខ្ញុំអាចបែរជា x គុណ x គុណនឹង x គុណ2បានព្រោះដើម្បីចូលរូបមន្តនេះចូលរូបមន្តដើម្បីឲ្យវាមានអានេះអាអានេះអា alpha វាដូចគ្នាទៅវា limit ក្រ0គឺវាស្មើ1អញ្ចឹងអានេះគឺស្មើ1អស់ហើយអញ្ចឹងយើងនៅសល់2លើកុស x គុណនឹង sin ក្រេ x ណាអញ្ចឹងចំពោះប៉ុណ្ណឹងគឺខ្ញុំនេះវាសារ x ក្រេដែរនេះអា x ក្រេនេះគឺដែរ អីអានេះគឺខ្ញុំលើកវាជាកតាព្រោះអីអានេះគឺវាស្មើនឹង sin ការ៉េដូចជា a ការ៉េអញ្ចឹងចឹងនេះអាចក្តោបជាកតារួមបានអានេះឲ្យស្រួលកណនីអញ្ចឹងអញ្ចឹងអីការ៉េនេះដែរអានេះខ្ញុំខ្ចីគេ1លើ2ហើយខ្ញុំសងគេ1លើ2វិញស្រួលអត់គឺសល់ប៉ុណ្្នឹងដែរទេណាអញ្ចឹងដើម្បីអញ្ចឹងដើម្បីឲ្យអា limit ដែលមាន sin ហ្នឹងវាស្មើ1និយាយទៅឲ្យតែ limit ណាដែលមាន sin អឺយើងត្រូវឲ្យវាធ្វើមកចូលរង្វង់ស្មើ1ហើយបើមានកោបយើងត្រូវម្លែងវាមិនឲ្យជាតង់សងក៏បានឲ្យជា sin ក៏បានម្លែងមិនឲ្យវាចូលរង្វង់នេះតង់សងក៏បាន sin ក៏បានដើម្បីឲ្យវាស្មើ1ហើយអឺ limit យើងគឺនឹងចេញចម្លើយឯងវាតែប៉ុណ្្នឹងណាចឹងអាតង់អឺ limit រៀង0លើ0ទាំងអស់គឺវាមានតែអញ្ចឹងទេហើយនៅ limit អនុគម logarithm ធៀម logarithm exponential មួយទៀតចាំខ្ញុំបៃតាមក្រោយណាអញ្ចឹងអាប៉ុណ្នេះគឺជាស្មើ1ឯងចឹងនេះយើងសល់1លើ2ណាអញ្ចឹងកូននេះនៅតែវាអត់ចូលរួមមុនអីទេហើយបានទៅវាបាន1លើ4ណាហើយកូស0យើងដឹងហើយគឺកូស0ស្មើ1អញ្ចឹងអានេះបាន2គុណ1លើ4ហើយ2គុណ1លើ4វាសម្រួល2ទៅនេះ2នេះសម្រួលមួយ4នេះខនក្រុមនេះទៅវាបាន1លើ2អញ្ចឹងចម្លើយយើងចម្លើយទី2យើងគឺ1លើ2អញ្ចឹងសង្ឃឹមអឺអ្នកដែលយកនៅចម្លើយមួយហ្នឹងអញ្ចឹងមកដល់លំហាត់ទី3វិញយើងមាន limit x ក្រ0 1ដកកូសការ៉េ 2x ទៅ x sin x ណាអញ្ចឹងយើងជំនួសមក1ដកកូសការ៉េ 2x ណាចឹងយើងជំនួសទៅអឺចឹងដឹងហើយរូបមន្តនេះ sin ការ៉េ ax បូកអឺកូសការ៉េ ax បូក sin ការ៉េ x ស្មើ1ណាអញ្ចឹងអានេះក៏វាស្មើ1ដែរនេះអាហ្នឹងក៏វាស្មើ1ដែរនេះអឺមិនស្មើ1ច្រឡំទៅនេះពេលយើងបោះកូសទៅនោះទៅ1ដកកូសអញ្ចឹង1ដកកូសស្មើ sin ការ៉េអញ្ចឹងយើងអាចយកប៉ុណ្ណឹងស្មើ sin ការ៉េបានតែ alpha វាក៏នៅដែរដែរណានេះ alpha វានៅដែរដែរហើយអាខាងក្រោមយើងនៅដែរទេហើយអានេះយើងបំបែកចូល limit យើងមួយមួយសិនមកចឹងអានេះខ្ញុំអត់ពាក់ព័ន្ធជាមួយនឹង x នេះទេនេះ x នេះខ្ញុំចាប់ទៅម្ខាង x នេះចាប់ទៅម្ខាងយើងស៊ីសនដែរទេចឹងនេះយើងមាន sin x ការ៉េខ្ញុំខ្ចីគេ 2x ខ្ញុំសងគេ 2x ហើយយើងសម្រួលចោលមកគឺវានៅសល់ប៉ុណ្នេះដដែលទេអញ្ចឹងចំពោះអាខាងក្រោម sin x នេះវិញគឺខ្ញុំខ្ចីគេ x ខ្ញុំសងគេ x ដើម្បីឲ្យចូលប្រព័ន្ធនេះនេះវាប៉ុណ្នេះគឺស្មើ1អញ្ចឹងយើងនៅនេះយើងសល់ x ណាអញ្ចឹងអាប៉ុណ្នេះគឺស្មើ1អញ្ចឹងអានេះគឺយើងនឹងដែរអានេះយើងស្មើ1យើងសល់ 2x ឬជាការ៉េហើយអាប៉ុណ្នេះគឺស្មើ1យើងសល់1 x អញ្ចឹងយើងគុណចូលទៅអានេះ x គុណ x វាបាន x ការ៉េ x ការ៉េចែកនឹង x អឺ x ការ៉េសម្រុំមក x ការ៉េនេះវាសល់2ការ៉េ2ការ៉េចេញ4ដល់អញ្ចឹងចម្លើយទី4ចម្លើយទី3យើងគឺស្មើ4អញ្ចឹងបាទយើងគឺប៉ុណ្្នឹងទេតោះឥឡូវចូលមកដល់លំហាត់ទី4អឺអញ្ចឹងលំហាត់ទី4អឺយើងមាន limit x ក្រ0 1ដកអឺ1ដកឬកូស x លើ1ដកឬអឺកូស 2x ណាអញ្ចឹងយើងចំនួនទៅកូស0ស្មើ1 1ដក1 0ណាអញ្ចឹងដើម្បីបំបត្តិឬបំបត្តិឬខ្ញុំប្រាប់ហើយថាបើមានឬយើងត្រូវតែបើមានឬគីបយើងប្រើរូបមន្តតាមអារូបមន្តគីបតែបើមានឬការ៉េយើងប្រើតាមរូបមន្តការ៉េចឹងនេះវាមានឬការ៉េអញ្ចឹងយើងប្រើតាមរូបមន្តការ៉េរូបមន្តការ៉េយើងគឺ a a ការ៉េដក b ការ៉េវាស្មើនឹង a ដក b កតា a បូក b អញ្ចឹងយើងនិយាយពីឥឡូវមុនអញ្ចឹងឥឡូវដើម្បីចូលរូបមន្ត a ការ៉េដក b ការ៉េគឺខ្ញុំត្រូវខ្ចី a បូក b ព្រោះយើងមានរូបមន្ត a ដក b អញ្ចឹងយើងខ្វះ a បូក b អញ្ចឹងអានេះខ្ញុំមាន a ដក b ហើយខ្ញុំខ្ចីគេ a បូក b ខ្ញុំខ្ចីគេហើយខ្ញុំសងគេវិញណាអានេះតែឥឡូវទេអញ្ចឹងចំពោះអាក្រោមនេះអាក្រោមនេះម្ដងខ្ញុំមាន a ដក b អញ្ចឹងខ្វះ a បូក b ខ្ញុំខ្ចីគេ a បូក b មកហើយខ្ញុំសងគេ a បូក b វិញណាគឺអ្នកគ្នាយល់អញ្ចឹងឥឡូវនេះវាចូលរូបមន្តនេះហើយនេះហើយអាក្រោមនេះគឺយើងខ្ចីគេវានៅដែរទេហើយអាលើនេះយើងខ្ចីគេវានៅដែរទេតែអាក្រោមនេះក្រោមនេះចូល a ការ៉េដក b ការ៉េអញ្ចឹងវាស្មើ1ការ៉េដក b នេះអញ្ចឹងនេះទៅវាសម្រួលអស់នេះព្រោះអស់ទៅវាសម1ដកកុស1ដកកុសព្រោះ1ការ៉េនៅ1ហើយអានេះការ៉េវា1ឬការ៉េអស់អញ្ចឹង1ដកកុស1ដកកុស1ដកកុសអីវាស្មើ2 sin ការ៉េ x លើ2ត្រូវណាអញ្ចឹងអានេះហើយអានេះនៅដែរហើយចំពោះនេះវិញពី1ដកកុស2វាស្មើនឹង sin ការ៉េ x តើព្រោះយើងយក alpha នេះចាញ់2 sin ការ៉េនេះនេះ1ដកកុសការ៉េ x វាស្មើ2 sin ការ៉េ x លើ2អានេះលើ2ទេ លើ2ទេខ្ញុំច្រឡំអឺអូខេមិនកែទេអឺសេនេះលើ2ទេខ្ញុំច្រឡំអានេះលើ2ស៊ីន x លើ2ទេខ្ញុំច្រឡំសំទោសតែដល់ណាមិញនេះចឹងនេះដកកូការ៉េ 2x ស្មើ2ស៊ីនការ៉េ x លើ2ណាអញ្ចឹងអាប៉ុណ្នេះអត់ណាទេយើងដូចខ្ញុំបាននិយាយអញ្ចឹងគឺយើងកណនីតាស៊ីនទេអញ្ចឹងយើងបែកស៊ីនឲ្យចូលរូបមន្តអឺអារូបមន្តយើងស្មើ1នោះមកអញ្ចឹងនេះខ្ញុំអត់មាន x ទេអញ្ចឹងខ្ញុំខ្ចី x គេណាខ្ញុំខ្ចី x ខ្ញុំខ្ចី alpha នេះឃើញអានេះខ្ញុំសុំទោសសំឡេងកានតិចហើយអញ្ចឹងអឺចឹងអានេះ alpha យើង x លើ2អញ្ចឹងខ្ចី x លើ2សល់គេ x លើ2វិញអញ្ចឹងអាប៉ុណ្នេះគឺស្មើ1ហើយអញ្ចឹងយើងសល់ប៉ុណ្នេះអញ្ចឹងអានេះ sin x ដូចគ្នាយើងខ្ចីគេ x សល់គេ x វិញអញ្ចឹងប៉ុណ្នេះស្មើ1ហើយអញ្ចឹងអានេះខ្ញុំសល់2ហើយអានេះស្មើ1វាសល់ x ការ៉េ x លើ2លើការ៉េនេះនេះអឺហើយអានេះវិញសល់2អាលើនៅដាលអានេះអឺអានេះបាន2 2នេះនៅដាលហើយអានេះស្មើ1ចឹង x ការ៉េតែ x ការ៉េតែ x ការ៉េនេះមួយ x ការ៉េនេះយើងស្រួលអស់ហើយអញ្ចឹងអានេះនេះ2នេះខ្ញុំស្រួល2នេះគឺវាសល់1លើ2 1លើ2យកជាការ៉េវាស្មើ1លើ4ដែរណាអឺអញ្ចឹងយើងចំនួនមកដល់អីយើងអាចស្រួលបានអញ្ចឹងយើងចំនួនមកនេះបាន1 1បូកកូស0កូស0 1ចឹង2អឺហើយអានេះយើងចំនួនទៅនេះ1អានេះបូកបូកក0ក0 1មក1 2អានេះ2អានេះក៏2អញ្ចឹង2 1 2សម្រួលអស់វាសល់1លើ4ណានេះក៏2អានេះក៏2នេះ2 2អញ្ចឹងអានេះសល់1លើ4អញ្ចឹងតម្លៃយើងគឺ1លើ4តោះឥឡូវយើងមកចូលដល់លំហាត់ទី5របស់យើងលំហាត់របស់យើងគឺ limit x ក្រ0 1បូក sin x ដក cos x លើ1ដក sin x ដក cos x អញ្ចឹងយើងច្រឡំទៅ sin 0 0 cos 0ស្មើ1 1ដក1 0អានេះ1ដក1គឺនៅ0អញ្ចឹងគឺ0 0នេះអញ្ចឹងចំពោះអានេះខ្ញុំអាចរុញមកនេះបាននេះផលបូកផលដកមានតម្លាក់កន្លប់អីចឹងណាខ្ញុំអាចរុញអានេះទៅក្រោយបានដើម្បីចូលរូបមន្តអឺ1នេះដើម្បីចូលរូបមន្តនេះ1ដក cos ax ស្មើ2 sin ការ៉េ x លើ2អឺអានេះលើ2លើ2 ax លើ2ខ្ញុំច្រឡំឯងភ្លេចកែចឹងនេះវាស្មើ ax លើ2ណាចឹងយើងបានមកអានេះស្មើ2 sin ការ៉េ x លើ2នេះ2 sin ការ៉េ x លើ2ណា2 sin ការ៉េ x លើ2ណាលើ2ចឹងអា sin x នេះអា sin x ហ្នឹងគឺយើងអាចបំបែកតាមរូបមន្តនេះ sin ការ៉េ ax វាស្មើនឹង2 sin ការ៉េអឺច្រឡំសុំទោស sin ax វាស្មើ2 sin ax លើ2គុណនឹង cos ax លើ2តែ a យើងអី a យើង1អញ្ចឹង1យើងមិនបាច់ដាក់ក៏បានដែរអញ្ចឹងអារបស់យើងខាងក្រោមនេះអូនណាចេះនេះ sin នេះវាស្មើ2 sin ការ៉េ ax លើ2 cos ax លើ2អាក្រោមដូចគ្នា sin ការ៉េ ax លើ2 cos ax លើ2តែក្រោះតែវានេះសញ្ញាដកនេះសញ្ញាបូកណាព្រោះតាំងដើមមកវាគឺអញ្ចឹងហើយនេះដកបូកដកបូកណាអញ្ចឹងយើងមើលអាពីរហ្នឹងអាណាដូចគ្នាយើងមាន2 sin x ដូចគ្នាតែអញ្ចឹងខ្ញុំចាប់វាជាកត្តារួមដើម្បីសម្រួលវាចោលអញ្ចឹងអានេះចាប់ទៅអានេះមិនសល់តែ sin x លើ2ទេចាប់ទៅវាសល់តែកុសឯណាក្រោមដូចគ្នាចាប់ទៅវាសល់ sin នេះហើយដកនេះនៅតាហើយកុសសល់កុស x លើ2អញ្ចឹងអានឹងឃើញដូចគ្នាយើងស្រួលគ្នាចោលគឺសល់ប៉ុណ្នេះទេសល់ប៉ុណ្ណឹងគឺយើងជ្រុះមកទីមួយក៏រសូននេះចំនួនទៅ0 0ដល់ហើយ sin 0ស្មើ1ចឹងនេះ0 0លើ2 0ចែក2នៅ0ហើយកុសកុស0 1កុស0 1អញ្ចឹងវាបាន1លើដក1ព្រោះវាសញ្ញាដកនៅខាងក្រោយកុសនេះអញ្ចឹងចម្លើយយើង1ដក1ចែកនឹងដក1ស្មើ1ណាបូកប៉ះដកចេញដកផលវិជ្ជមានវាខ្លាំងជាងពេលដកប៉ះដកចេញបូកវិញបូកប៉ះដកចេញដកដល់ពេលបូកបូកអញ្ចឹងយើងមកចូលលំហាត់ទី6របស់យើងអញ្ចឹងខ្ញុំមាន limit x 0ឬ2ដក1ដកឬនៃ1បូក x ការ៉េលើ x តង់ស x អញ្ចឹងអានេះគឺជាចំនួនទៅនេះកូ0នេះ1 1 1 2អញ្ចឹងនេះឬ2ឬ2ដកឬ2 0អញ្ចឹងតង់ស0 0 x 0 0អញ្ចឹង0 0នៅ0ដែរណាអឺ តោះអញ្ចឹងដូចខ្ញុំប្រាប់បងប្អូនគ្នាអញ្ចឹងបើឬអញ្ចឹងគឺយើងឬការ៉េអញ្ចឹងយើងត្រូវប្រើរូបមន្ត a ការ៉េដក b ការ៉េនេះណាអញ្ចឹងខ្ញុំមានអានេះខ្ញុំមាន a ដក b ហើយខ្ញុំខ្វះ a បូក b ដើម្បីចូលរូបមន្ត a ការ៉េដក b ការ៉េអញ្ចឹងមាន a បូក b ខ្ញុំខ្ចីគេ a ខ្ញុំសុំទោសខ្ញុំមាន a ដក b ខ្ញុំខ្ចីគេ a បូក b ហើយខ្ញុំសងគេវិញអញ្ចឹងប៉ុណ្នេះវាចូលរូបមន្ត a ការ៉េដក b ការ៉េហ្នឹងអាហ្នឹងកុំឆ្ងល់ថាមកពីណាគឺវាប្រើតាមរូបមន្តអញ្ចឹងប្រើរូបមន្ត a ការ៉េដក b ការ៉េណាហើយការ៉េមួយអានេះទៅវាសល់2អានេះប៉ះនេះទៅវាមិនសល់1ដក1ដកកោព្រោះគុណដកចូលអញ្ចឹងដក1បូក1វាមិនបាន1ណាចាំសុំទោស2ដក1វាស្មើ1ហើយគុណដកទៅដកកោអញ្ចឹង1ដកកោយើងដឹងហើយ1ដកកោស្មើ2ស៊ីនការ៉េ x លើ2ណា1ដកកោ a x ស្មើ2ស៊ីនការ៉េ a x លើ2ដោយសារតែ a យើងគឺស្មើ1ចឹងមិនដាក់បានណាចាក្រោមនេះយើងទុកតែប៉ះពាល់វាទេណាសុំទោសអ្នកគ្នាកន្លែងនេះនេះឃើញអត់អ្នកឃើញ x អត់នេះ x ខ្ញុំភ្លេចដាក់ x បាត់ហើយនេះកន្លែងនេះខ្ញុំភ្លេចដាក់ x កន្លែងនេះបាត់ហើយសង្ឃឹមអ្នកគ្នានេះនេះអានេះមាន x វិញខ្ញុំសុំទោសមែនតើកន្លែងនេះភ្លេចដាក់ x អញ្ចឹងយើងបាននេះតោះមានរូបមន្តតង់សងឲ្យស៊ីនអញ្ចឹងគឺយើងត្រូវបែកវាចូលយើងស៊ីន ax លើ ax ហើយគឺស្មើ1អញ្ចឹងគឺយើងត្រូវបែកអញ្ចឹងដើម្បីឲ្យយើងគណនា limit ទៅគឺវាឃើញចម្លើយអញ្ចឹងពណ៌លើគឺខ្ញុំមានប៉ុណ្នេះហើយខ្ញុំខ្ចីគេ x x លើ2ខ្ញុំសងគេ x លើ2វិញសម្រួលគ្នាចាគឺវាស្មើអាដើមនេះវិញទេណាសង្ឃឹមយល់អញ្ចឹងប៉ុណ្នេះគឺវាស្មើ1ហើយអញ្ចឹងយើងសល់ប៉ុណ្នេះណានេះវាសល់ប៉ុណ្នេះអញ្ចឹងចំពោះអាតង់សងនេះវិញគឺរូបមន្តដូចតែស៊ីនដែរទេអញ្ចឹងមានតង់សងអញ្ចឹងគុណនឹងអានេះទៅហើយសងគេអានេះទៅសម្រួលចោលគឺវាស្មើអាដើមវិញទេណាអញ្ចឹងអានេះសម្រួលទៅវាអស់គឺវាសល់ x x គុណ x នេះវាបាន x ការ៉េណាអញ្ចឹង x ការ៉េមួយ x ការ៉េនេះគឺវាអស់ហើយនេះ x ការ៉េមួយ x ការ៉េនេះវាអស់ហើយហើយ2គុណនឹង1លើ2វា2គុណនឹង1លើ4ណាព្រោះ1លើ2លើជាការ៉េ1លើ4អញ្ចឹង1លើ4សម្រួល2វាបាន1លើ2 1លើ2តម្លាក់ចុះក្រោមទៅបាន2កតាឬ2បូក1កតាឬ2បូកឬ1បូកកូស x ណាអញ្ចឹងយើងជ្រុះទៅអានេះ2អានេះបូកទៅកូស0 1ចឹង1បូក1 2ចឹងឬ2បូកឬ2បាន2ឬ2អា2នេះគឺសញ្ញាដែរចឹង2ឬ2 2គុណ2បាន4ចឹងយើងអត់អាចធ្វើការវិភាគនៅខាងក្រោមយើងអត់អាចបើតាមស្តង់ដារកណិតគឺអាចមានរឹសនៅខាងក្រោមទេយ៉ាងណាក៏មានរឹសនៅខាងលើដែរអញ្ចឹងយើងត្រូវការបាត់រឹសវាអញ្ចឹងមិនបាត់រឹសវាទៅមិនយើងគុណនឹងអាតួវាដូចគ្នាមកដើម្បីបាត់រឹសវាណាព្រោះរឹសការ៉េយើងគុណតួវាទៅវាបាត់ហើយអញ្ចឹងខ្ញុំខ្ចីគេប៉ុណ្នេះហើយខ្ញុំសងគេប៉ុណ្នេះវិញនេះសងគេប៉ុណ្នេះខ្ចីគេប៉ុណ្នេះខ្ញុំសងគេប៉ុណ្នេះវិញខ្ញុំថារឹសពីរមកប៉ុណ្ណាខ្ញុំខ្ចីគេចានេះគុណអានេះទៅវាបាន4ឬ4អញ្ចឹងឬ4ចេញមកបាន2 2គុណ4 8អញ្ចឹងបាន8តែណាសង្ឃឹមអ្នកនរគ្នាយល់ឥឡូវយើងចូលដល់លំហាត់ទី7របស់យើង limit x 0 sin sin ការ៉េ x សំទោសសំឡេងញ៉ៃអីតិច sin ការ៉េ x លើ1បូក x sin x ណាឬ1បូក sin x ដក x ជាងចំណុចទៅស្មើ0 0បូក x ណាកូស0ស្មើ1 sin អានេះ0ហ្នឹងនេះ0គុណ sin 0នៅ0ណា1ដក1 0ហើយ sin 0 0ណាអញ្ចឹងដូចខ្ញុំប្រាប់អញ្ចឹងយើងមើលអាណាចប់រឹសអញ្ចឹងអាក្រុមនេះវាចប់រឹសអញ្ចឹងវាចូលរូបមន្តយើងចប់រឹសការ៉េអញ្ចឹងវាចូលរូបមន្ត a ការ៉េដក b ការ៉េអញ្ចឹងបើចូលរូបមន្ត a ការ៉េដក b ការ៉េបានយើងចាត់ទុកថាអានេះជា a ដក b អញ្ចឹងអានេះ a ដក b យើងត្រូវខ្ចីគេ a បូក b អញ្ចឹងខ្ចីគេ a បូក b យើងសងគេ a បូក b វិញណាព្រោះវាខុសតែសញ្ញាដកនៅកណ្ដាលទេនេះអានេះដកនេះបូកអានេះដកអានេះបូកណាអញ្ចឹងយើងខ្ចីគេមកចានេះចូលរូបមន្ត a ការ៉េដក b ការ៉េខាងក្រោមណាខាងលើនៅតែព្រោះយើងខ្ចីគេនេះខាងលើវានៅតែតែខាងក្រោមចូលរូបមន្ត a ការ៉េដក b ការ៉េអញ្ចឹងសម្រួលមកវាអស់យើងបាន1ដកប៉ុណ្នេះណាហើយយើងដឹងហើយ1ដកកូសការ៉េ x វាស្មើ sin ការ៉េ x ត្រូវចាហើយឥឡូវយើងនៅតែណានេះយើងសល់ប៉ុណ្នេះអញ្ចឹងខ្ញុំសម្រាប់ចិត្តចែកអត់អស់ហ្នឹងនឹងអស់នឹង x ការ៉េព្រោះអីខ្ញុំមើលឃើញថាបើខ្ញុំចែកនឹង x ការ៉េទាំងអស់គឺវាស្មើភាពណាអញ្ចឹងអាប៉ុណ្នេះគឺវាស្មើ1អាប៉ុណ្នេះក៏វាស្មើ1ដែរនេះអញ្ចឹងស្មើ1នេះ1គុណនឹងប៉ុណ្នេះក៏នៅស្មើប៉ុណ្នេះដែរតែអានេះវាទៅវាស្មើ1 1បូកនឹងអានេះ នេះសម្រួលមួយអានេះទៅស្មើ x អញ្ចឹង sin x លើ x ស្មើ1អញ្ចឹង1បូក1 2ណាចាខាងក្រោមយើងបាន2ចាខាងលើវិញអញ្ចឹងយើងខាងលើយើងបាន2ដូចគ្នាយើងសម្រួល0ទៅអានេះ0អានេះកូ0 1 1បូក1 2អញ្ចឹងបាន2លើ2 2ចែក2គឺស្មើ1សង្ឃឹមជាអ្នកនរគ្នាយល់នៅចំណុចហ្នឹងតោះឥឡូវយើងចូលមកដល់លំហាត់ចុងក្រោយរបស់យើងតទៀតអញ្ចឹងលំហាត់ចុងក្រោយយើងគឺលំហាត់ទី8យើងមានលីមីត0ឬនៃ1បូក sin x ដកឬនៃ1ដក sin x ណាលើតង់សង x ណាអញ្ចឹងអឺយើងជ្រុះមកនេះ0 0 1ដក1 0អញ្ចឹងតង់1ដក1 0អញ្ចឹងអានេះតង់សង0នៅ0អញ្ចឹង0នៅ0អញ្ចឹងមិនដឹងហើយអានេះព្រោះអានេះជាឫសការ៉េណាអញ្ចឹងឫសការ៉េយើងប្រើតាម a ការ៉េដក b ការ៉េស្មើ a ដក b កតា a បូក b នេះជប់ហេហេនេះរូបមន្តនេះចាំច្បាស់រូបមន្តហ្នឹងផើរហូតផើមិនថាក្នុងតែកោនមានអីផើរហូតហ្នឹងណានេះទី8នេះអញ្ចឹងយើងអញ្ចាត់ទុកថាជា a ដក b អញ្ចឹងបើអានេះ a ដក b យើងខ្វះ a បូក b ណាអញ្ចឹងខ្ចីគេ a បូក b យើងសងគេ a បូក b មកអញ្ចឹងវាចូលរូបមន្តខាងលើរបស់យើងចូលរូបមន្ត a ការ៉េដក b ការ៉េណាអញ្ចឹង a ការ៉េដក b ការ៉េខាងក្រោមយើងនៅតែប៉ះពាល់ទេអញ្ចឹងយើងនេះមកនេះបាច់រឹសមកយើងបាន1បូក sin ណាបូកអានេះ1បូកដកកូស៊ីនតែយើងគុណសញ្ញាដកចូលអានេះដកដក1ដក1ប៉ះ1បូក1 0នេះដកដកប៉ះដកមិនចេញបូក sin វិញអញ្ចឹងបូក sin ប៉ះបូក sin 2 sin ណាអញ្ចឹងខ្ញុំធ្វើការចែកអង្គទាំងពីរនឹង x អញ្ចឹងចែកទៅអានេះអឺវាស្មើ1អានេះក៏ស្មើ1ដែរអញ្ចឹងបាន2លើអាប៉ុណ្នេះណាអញ្ចឹងចម្លើយយើងគឺ2លើប៉ុណ្នេះអ่ะមិនចម្លើយទេអញ្ចឹងយើងបាន2លើប៉ុណ្នេះអញ្ចឹងវាអស់សម្រួលហើយយើងអឺដល់គណនាមកព្រោះយើងអត់មានអីទៅចែកទៀតទេព្រោះនេះគឺយើងមើលទៅយើងគ្រាន់តែមើលទៅយើងនឹងថាវាអត់0 0 0ទេណាអញ្ចឹងវាស្រួលទៅ0នៃ0អញ្ចឹង1 1បូក1បាន2 2ចែក2ស្មើ1ណាអញ្ចឹងចម្លើយរបស់យើងគឺស្មើ1អញ្ចឹងថ្ងៃហ្នឹងគឺលំហាត់របស់ខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំសង្ឃឹមថាលំហាត់របស់ខ្ញុំជួយអ្នកនរគ្នាបានច្រើននៅក្នុងការប្រឡងបាក់ឌុបអឺវាអាចខ្ញុំអាចចេញលំហាត់ច្រើនទៀតបើសិនជាខ្ញុំមានពេលទៅនេះព្រោះថាឥឡូវខ្ញុំជាប់រៀនដែរខ្ញុំគ្រាន់តែចែកម្លែកទេអញ្ចឹងសង្ឃឹមថាអ្នកចូលចិត្តបើចូលចិត្តជួយចុច like មួយផងបើជាកម្លាំងចិត្តដល់ប្រុសស្មោះម្នាក់នេះក្នុងការធ្វើវីដេអូហើយនេះគឺជារូបមន្តណាអឺនិយាយទៅរូបមន្តគឺវាមានក្នុង app តែបើអ្នកគ្នាអត់ច្បាស់ទេអាចមើលតាមនេះបានតែចំពោះអានេះគឺ1ដកកុស ax វាស្មើ2 sin ការ៉េ x ដល់2អានេះខ្ញុំវាយច្រឡំទេខ្ញុំធ្វើបែបនេះមែនតើអញ្ចឹងសង្ឃឹមអ្នកគ្នាចូលចិត្តអញ្ចឹងជួបគ្នានៅវីដេអូក្រោយជូនពរសំណាងល្អពេលបាក់ឌុបបាយបាយ។